អស់លោកប៉ូលីសប៉ុស្តិ៍ឬក៏ប៉ូលីសស្រុកមងរិស័យឬក៏ប៉ូលីសខេត្តឬក៏ប៉ូលីសខេត្តបន្ទាយមានជ័យអាចមកសហការគ្នាស្រាវជ្រាវរកមើលបើមានលុយមិនមានលុយអីស្រាវជ្រាវចាំចាប់មើលណារូបនេះមិនដឹងថាប៉ូលីសមានឬអត់ទេបើអត់យកពីខ្ញុំទៅពីព្រោះខ្ញុំស្រាវជ្រាវតែ5នាទីទេបានរូបនឹងមកបាទ7ឆ្នាំជាងខ្ញុំអត់ដឹងថាប៉ូលីសមានរូបនឹងអត់ទេណានេះជាជនបង្ករយៈពេលជាង7ឆ្នាំខ្ញុំអត់ដឹងថាប៉ូលីសឬក៏តឡាការអីស្រាវជ្រាវរកអត្តសញ្ញាណជនបង្កនឹងបានឬយ៉ាងណាខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំស្រាវជ្រាវ5នាទីឯងខ្ញុំបានរូបនឹងមកគឺរបួសផ្លូវចិត្តហ្នឹងគឺជោគជាំផ្លូវផ្សារហើយគ្រាន់តែឃើញខ្ញុំអត់មានជួយអីសោះគ្រាន់តែឃើញខ្ញុំបង្ហោះជួយស្រែកបន្លឺសំឡេងដើម្បីឲ្យមានការយកចិត្តទុកដាក់ចំពោះករណីនេះក្នុងហេតុផលសុំឲ្យជួយរកយុត្តិធម៌ជូនគាត់គាត់រំភើបរហូតដល់គាត់និយាយសក់ទឹកភ្នែកបាទប្អូនស្រីណែតហ្នឹងណែតហ្នឹងគាត់រំភើបគាត់ថាខ្ញុំលូកដៃជួយឲ្យតាំងកពិតកុំកុំកុំជឿជាក់លើខ្ញុំកុំមានមោទនភាពលើខ្ញុំខ្ញុំអត់មានជួយអីបានទេខ្ញុំគ្រាន់តែជួយនិយាយជួយផ្សាយហើយនឹងសំណូមពរទៅដល់អស់លោកមានការពាក់ព័ន្ធមេត្តាពង្រឹងណាកូនចៅឥឡូវនេះផ្ទះរបស់អាដែងឈ្មោះហ្នឹងនេះនេះឈ្មោះអាដែងជនបង្កនេះណាអឺឈ្មោះនេះជនបង្កនេះជនបង្កនេះគាត់នៅស្រុកមោងឫស្សីខេត្តបាត់ដំបងនៅភូមិដូនដូនត្រីហ៎បាទនឹងដើម្បីឲ្យបងប្អូនយើងបង្ហោះតាម Facebook ហើយរកឃើញកន្លែងណាផ្ដល់ព័ត៌មានឲ្យសមត្ថកិច្ចចាប់យកមកទទួលខុសត្រូវចំពោះមុខច្បាប់នេះជាអ្វីដែលយើងជួយនេះជាអ្វីដែលយើងខំហើយខ្ញុំបញ្ជាក់ឡើងវិញថាបងប្អូនជាពិសេសខាងនេះអឺខាងអដែងគាត់ខាងម្ដាយជនរងគ្រោះនេះសូមកុំតន់អស់សង្ឃឹមតស៊ូទៅមុខទៀតតែខ្ញុំសូមមួយថាកុំជឿជាក់លើខ្ញុំពេកពីព្រោះខ្ញុំអត់ដឹងមានខ្ញុំអត់មានតួនាទីបនស័កអំណាចអីដែលត្រូវវះកាត់ជួយអីរឿងហ្នឹងបានទេអត់ទេខ្ញុំគ្រាន់តែជួយផ្សាយបាទមន្ត្រីជាអ្នកធ្វើមិនមែនខ្ញុំទេនាំគ្នាលើកជើងខ្ញុំងាប់ខ្ញុំហើយខ្ញុំអត់មានភារកិច្ចខ្ញុំអត់មានអីត្រូវធ្វើរឿងហ្នឹងទេអញ្ចឹងកុំកុំជឿជាក់លើខ្ញុំបាទកុំជឿជាក់លើខ្ញុំខ្ញុំគ្រាន់តែសុំថាធ្វើយ៉ាងណាឲ្យសមត្ថកិច្ចឲ្យអស់លោកអ្នកអនុវត្តច្បាប់ហ្នឹងធ្វើម៉េចជួយជួយផ្ដល់រោគយុត្តិធម៌ឲ្យគាត់នេះគាត់ស្ទើរតែខ្លាយទៅជានាងបដាចាឲ្យរាល់ថ្ងៃនេះបាទ